សូមគោរពសម្តេចអាដាមលោកជំទាវលោកអង្ញាលោកលោកស្រីនៃកញ្ញាប្រទេសជនជាទីគោរពតាំងនាមតំណាងឲ្យភេកសិល្បករកម្ពុជាតំណាងឲ្យសិល្បករកម្ពុជាខ្ញុំបាទអឹមជីវ៉ាគឺសូមធ្វើការចូលរួមរំលែកទុក្ខដល់សានក្រឹមក្រំចំពោះក្រុមគ្រួសារសពបងប្រុសសានម៉ៅដែលបានទទួលមរណភាពនៅថ្ងៃទី2នេះនៅរសៀលនេះគឺនៅឯមន្ទីរពេទ្យឧបុននៅប្រទេសថៃដោយរោគគីពីតសពរបស់បងប្រុសសានម៉ៅត្រូវបានក្រុមគ្រួសារកំពុងតែរៀបចំដឹកសាកសពពីឯខេត្តឧបុនប្រទេសថៃធ្វើដំណើរតាមរថយន្តដើម្បីយកមកឯតំកល់នៅបាត់ភូមិព្រៃថ្មីឃុំព្រៃបាត់ភូមិព្រៃថ្មីសង្កាត់ព្រៃថ្មីខណ្ឌច្បារអំពើរាជធានីភ្នំពេញគឺនៅខាងត្បូងវត្តព្រៃប្រាតែម្ដងថ្ងៃនេះគឺយើងបានបាត់បង់នៅសិល្បករដូចឆ្នាំមួយរូបទៀតហើយតែគាត់តែងតែមានភាពរួសរាយរាក់ទាក់ចំពោះមិត្តសិល្បៈគឺគាត់ទៅសម្ដែងពេលណាគឺគាត់មិនអើទាលុយទាកាក់ទេគេគេឲ្យគាត់ប៉ុណ្ណាគឺបងប្រុសសាត់មកយកប៉ុណ្ណឹងមិនដូចតារាដតីឡើយអ្វីដែលសំខាន់បំផុតគឺគាត់ជាសិល្បៈចេះគ្រប់ពេលវេលាចេះអប់រំទូមានព្រាមដៅចំពោះមនុស្សជំនាញខ្លួនមិនគួរណាបងប្រុសសាត់មកគាត់ស្លាប់ទេខ្ញុំទៅសម្ភារគាត់ថ្ងៃមុនហើយគាត់បានសរសេរអក្សរមកកាន់ខ្ញុំថាផ្លូវចិត្តនឹងគាត់អាចនិយាយបានអត់ទេបើជាចិត្តនឹងគាត់កោគាត់ទៅសរសេរអក្សរប្រាប់ខ្ញុំខ្ញុំទៅសម្ភារគាត់ថ្ងៃមុនសោះហើយគាត់ថាថ្ងៃនេះគាត់ថាគាត់លាទៅថៃគាត់ទៅសរសេរអក្សរឥឡូវទៅណាគាត់ស្លាប់បាត់បើសិនមកគាត់តែងទៅរៀនព្រៀនបដាយឲ្យខ្ញុំបដាយសិល្បៈអ្វីដែលខ្ញុំសិតនោះគឺពាក្យគាត់សរសេរអក្សរចុងក្រោយជីវ៉ាអើយបងបងមិនដឹងថាបងនឹងជាតិនឹងនិយាយបានអត់ទេបើជាបងគាត់ខ្ញុំសិតនោះពាក្យគាត់ហើយនេះក៏បងប្រសាទមកទៅចាប់ជើងនេះគឺជាទឹកចិត្តឲ្យខ្ញុំនិយាយជាពិចិត្តព្រោះខ្ញុំស្គាល់បងសានម៉ៅយូរហើយហើយការងារខ្ញុំក៏ជាអ្នកដឹកនាំកម្មវិធីមួយរូបដែរខ្ញុំតែងតែឲ្យគាត់សម្ដែងតាមខេត្តគ្រប់24ខេត្តក្រុងឬការឃោសនាបោះឆ្នោតគឺខ្ញុំអ្នករៀបចំកម្មវិធីឲ្យគាត់ទៅសម្ដែងគាត់មិនដែរបដិសេធគាត់មិនដែរថាអីទេឲ្យបណ្ណាយកប៉ុណ្ណឹងគឺឲ្យគាត់ឆ្លាប់